ក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសនៅទូទាំងព្រះរាជាណាចក្រកម្ពុជាសម្រាប់រយៈពេល3ថ្ងៃចាប់ពីថ្ងៃទី5រហូតដល់ថ្ងៃទី7ខែកុម្ភៈឆ្នាំ2026យោងតាមការព្យាករណ៍បានឲ្យដឹងថារបបខ្យល់មូសុងអ៊ីសាននៅតែបន្តមានឥទ្ធិពលគ្រប់ដណ្ដប់លើតំបន់សមុទ្រចិនខាងត្បូងអាងទន្លេមេគង្គតំបន់សមុទ្រកម្ពុជាក៏ដូចជាលើព្រះរាជាណាចក្រកម្ពុជាទាំងមូលស្ថានភាពអាកាសធាតុនេះនឹងធ្វើឲ្យតំបន់នីមួយៗមានលក្ខណៈដូចខាងក្រោមទី1សម្រាប់តំបន់វាលទំនាបសីតុណ្ហភាពមធ្យមអបុកបរិមាមានចាប់ពី22អង្សាសេរហូតដល់សីតុណ្ហភាពមធ្យមអតិបរិមា33អង្សាសេខ្យល់នឹងបក់មកពីទិសឧត្តរនិងទិសអ៊ីសានក្នុងល្បឿនមធ្យម2ម៉ែត្រក្នុង1វិនាទីបណ្ដាខេត្តទាំងអស់ក្នុងតំបន់នេះដូចជាខេត្តបន្ទាយមានជ័យបាត់ដំបងសៀមរាបកណ្ដាលនិងរាជធានីភ្នំពេញគឺពុំមានភ្លៀងធ្លាក់ឡើយទី2សម្រាប់តំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរិមាមានចន្លោះពី21អង្សាសេរហូតដល់សីតុណ្ហភាពមធ្យមអតិបរិមា32អង្សាសេខ្យល់នឹងបក់មកពីទិសឧត្តរនិងទិសអ៊ីសានក្នុងល្បឿនមធ្យម3ម៉ែត្រក្នុង1វិនាទីដែលលឿនជាងតំបន់ដទៃខេត្តឧត្តរមានជ័យបៃលិនស្ទឹងត្រែងរតនគិរីមណ្ឌលគិរីព្រមទាំងជួរភ្នំដងរែកនិងតំបន់ជួរភ្នំក្រវាញក៏ពុំមានភ្លៀងធ្លាក់ផងដែរទី3សម្រាប់តំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរិមាគឺ22អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរិមា33អង្សាសេខ្យល់បក់មកពីទិសឧត្តរនិងទិសអាគ្នេយ៍ក្នុងល្បឿនមធ្យម2ម៉ែត្រក្នុង1វិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោគឺពុំមានភ្លៀងធ្លាក់នោះទេទន្ទឹមនឹងនេះកម្ពស់រលកសមុទ្រមានកម្ពស់មធ្យមអបបរិមា0.50ម៉ែត្រនិងកម្ពស់មធ្យមអតិបរិមា1ម៉ែត្រក1វិនាទីអាស្រ័យដោយបានជម្រាបជូនខាងលើក្រសួងធនធានទឹកនិងឧតុនិយមសូមអំពាវនាវដល់សាធារណជនទាំងអស់មេត្តាជ្រាបជាព័ត៌មាន។